ពេលនេះយើងឈានចូលដល់ជំហានទី2គឺជំហាននៃការសិក្សាពីប្រវត្តិសាស្ត្រប៉ុន្តែខ្ញុំរំលឹកឡើងវិញថានៅក្នុងវិធីសាស្ត្រស្រាវជ្រាវនៃការវិភាគនិងវិនិច្ឆ័យប្រព័ន្ធកសិកម្មយើងមាន3ជំហានគឺជំហានទី1ការអានទេសភាពជំហានទី2ការសិក្សាពីប្រវត្តិនិងជំហានទី3ការសិក្សាពីប្រព័ន្ធផលិតកម្មកសិកម្មនៅក្នុងជំហានទី2នៃការសិក្សាពីប្រវត្តិគឺយើងត្រូវយកចិត្តទុកដាក់នៅការវិវត្តរបស់ប្រព័ន្ធកសិកម្មដែលឆ្លងកាត់ពីអតីតកាលមកអញ្ចឹងយើងសួរថាហេតុអីក៏យើងត្រូវការសិក្សាពីប្រវត្តិសាស្ត្រដើម្បីឆ្លើយនៅសំណួរថាហេតុអីបានជាកសិករធ្វើនៅអ្វីដែលគាត់កំពុងតែធ្វើបើសិនជាយើងចង់ដឹងថាហេតុអីគាត់ធ្វើអ្វីនៅគាត់កំពុងតែធ្វើយើងគ្រាន់តែសិក្សាពីប្រព័ន្ធផលិតកម្មកសិកម្មបច្ចុប្បន្នរបស់គាត់ទៅយើងដឹងហើយចាំបាច់សិក្សាពីប្រវត្តិសាស្ត្រធ្វើអីខ្ញុំរំលឹកឡើងវិញថាអ្វីដែលជាជំរើសរបស់កសិករក្នុងពេលបច្ចុប្បន្នវាគឺជាផ្លែផ្កានៃប្រវត្តិសាស្ត្រវាគឺជាផ្លែផ្កាដែលទទួលឥទ្ធិពលពីលក្ខខណ្ឌផ្សេងដែលមាននៅក្នុងអតីតកាលហើយនៅពេលដែលលក្ខខណ្ឌទាំងអស់នោះកើតឡើងនៅក្នុងអតីតកាលវានឹងជះឥទ្ធិពលទៅលើជំរើសបច្ចុប្បន្នរបស់កសិករដូច្នេះប្រសិនបើលក្ខខណ្ឌទាំងអស់នោះកើតឡើងទៀតវានឹងជះឥទ្ធិពលទៅលើជំរើសរបស់កសិករទៅក្នុងពេលអនាគតជំមានន័យថាលក្ខខណ្ឌផ្សេងដែលកើតឡើងនៅក្នុងអតីតកាលគឺជួយឲ្យអ្នកស្រាវជ្រាវអាចដឹងបានថាអាចយល់បានថាតើលក្ខខណ្ឌអីខ្លះទៅដែលជះឥទ្ធិពលទៅលើជំរើសរបស់កសិករក្នុងពេលបច្ចុប្បន្នហើយធ្វើឲ្យអ្នកស្រាវជ្រាវនិងអ្នករៀបចំគោលនយោបាយអាចទស្សន៍ទាយទុកមុនថាតើនិន្នាការទៅថ្ងៃអនាគតកសិករនឹងទទួលយកប្រព័ន្ធផលិតកម្មកសិកម្មអ្វីអញ្ចឹងមិនមែនត្រឹមតែយើងអាចយល់បានថាពេលបច្ចុប្បន្នហេតុអីគាត់ធ្វើនៅអ្វីដែលគាត់កំពុងធ្វើយើងអាចទស្សន៍ទាយបានទៅពេលអនាគតទៅទៀតនៅពេលដែលយើងសិក្សាពីប្រវត្តិសាស្ត្រយើងត្រូវតែសិក្សារកឲ្យឃើញនៅលក្ខខណ្ឌផ្សេងវាអាចជាលក្ខខណ្ឌសេដ្ឋកិច្ចសង្គមវាអាចជាលក្ខខណ្ឌគោលនយោបាយកសិកម្មវាអាចជាលក្ខខណ្ឌទីផ្សារវាអាចជាលក្ខខណ្ឌដែលមានការកែប្រែនៅប្រព័ន្ធខ្សែបរិស្ថានដោយមានប្រព័ន្ធស្រោចស្រពជាដើមដែលធ្វើឲ្យកសិករអាចទទួលបានទឹកស្រោចស្រពហើយគាត់អាចទទួលយកនៅប្រព័ន្ធផលិតកម្មកសិកម្មណាមួយដែលគាត់មានទីផ្សារផងមានទឹកស្រោចស្រពផងហើយធ្វើឲ្យគាត់ទទួលបាននៅប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់ដូច្នេះយើងត្រូវតែសិក្សារកអ្នកស្រាវជ្រាវមានកាតព្វកិច្ចត្រូវតែសិក្សារកនៅមូលហេតុនៃជំរើសរបស់កសិករខ្ញុំលើកឧទាហរណ៍មួយដូចជានៅពេលដែលរដ្ឋាភិបាលនៅកម្ពុជាបានដាក់គោលនយោបាយថាត្រូវតែដាច់ខាតនាំស្រូវចេញ1លានតោនក្នុងឆ្នាំ2015ហើយរដ្ឋាភិបាលបានដាក់នៅចេញនៅអនុវត្តនៅគោលនយោបាយនោះដោយផ្សព្វផ្សាយនៅពូជស្រូវ10មុខដើម្បីឲ្យកសិករអាចផលិតបានខ្ពស់ហើយមានផលិតផលគ្រប់គ្រាន់ដើម្បីនាំចេញដូច្នេះដោយសារតែភាពយ៉ាងនិយាយបានថាការដាក់ទុនខ្ពស់របស់រដ្ឋាភិបាលដើម្បីផ្សព្វផ្សាយនៅពូជស្រូវទាំង10មុខនោះការធ្វើនៅប្រព័ន្ធស្រោចស្រពដើម្បីប្រជាជនមានទឹកគ្រប់គ្រាន់គឺធ្វើឲ្យប្រជាជនអាចទទួលយកនៅប្រព័ន្ធផលិតកម្មស្រូវរដូវប្រាំងហើយគាត់អាចផលិតបាននៅបរិមាណច្រើនដើម្បីនាំចេញដូច្នេះវាគឺជាកត្តាមួយដែលកំណត់នៅការទទួលយកនៅប្រព័ន្ធផលិតកម្មស្រូវរដូវប្រាំង